រឿងប្រាក់គ្រឿងស្ពាន់តែងច្រើនហើយអត់មាន free អីមួយ កូនសើ បាច់ព្រីបាច់ដល់ចោឆាប់បាច់ មិនណាបានចូលនេះកងយកមែន ណាកុំណាអស់ណាទាំងខាងទូរស័ព្ទទាំងអីអស់កុំណាអស់ យកយកតាណា យើងយកតាណាយកទៅចាយនឹងកូនកណារៀននៅស្រុកគេទាំងអស់ហ្នឹង ចំ នៅ រៀន អូស្ត្រាលី អូរៀននៅអូស្ត្រាលី ណាងាកងាកទៅដែរហ្នឹង កូនម៉ានេះនោះ កូន5 3រួយបណ្ដូលជីវិត រៀនរៀននៅអឺដេញ មែលប៊ន មែលប៊នចុងស៊ីដនីហ៎ចុង សាលា Monash University បើមែលប៊នមាន កូនស្រី មាននៅនេះហ្នឹងហើយ ទេហើយគេក៏អត់មក មាននៅ ដែរ មាននៅទីក្រុងស៊ីដនីហ្នឹងហើយចុង គេអត់មកវិញទេ មិនយក គេអត់ចូលចិត្តប្រទេសខ្មែរដូចវាសបោតែរឿងអីចឹងទៅហើយគាត់ឃើញថា បានស្វាមីគាត់ទេ អត់ផងកណាអត់មានអីហង អត់មានស្មាមិនអញ្ចឹងមានមេម៉ាយ អឺដោយសារតែគាត់ឃើញថាយើងតស៊ូស្មោះស្ម័គ្រនឹងជាតិតែអ្នកដែលចេះត្រូគេបានឡើងតំ